អូយលោកអើយលោកល្អម្ល៉េះសាច់លេអីក៏តំណងតំណងល្មីល្មួតគួរឲ្យចង់ប្រើអ៊ីអ៊ី fan comment មួយមើលឃើញអញ្ចឹងតំណងអត់ហើយមេបកែររូបមន្តលេអីគេលាបទៅស្រួលហើយសទៀវដែលកំងទៅប្រើគឺអត់មានខកបំណងទេជាមួយនឹងសាច់លេអត់មានជាតិម្សៅអត់មានលាបទៅប្រលែកប្រឡាក់លើខោអាវអត់សោះបានប្រើមកកំប៉ុងហើយដឹងឲ្យជាប់ចិត្តនេះគឺជាសាច់លេជាមស៊ីនសុតមកពីក្រុមហ៊ុន100%អាចបញ្ចូលជាមួយនឹងប្រេងបែបនេះគឺបង្កើនគុណភាពសាច់លេកាន់តែលាបស្រួលស្បៃស្ងួតខ្លាំងអត់មានសំណើមត្រូវនឹងខែនេះខែតិចបងតែជាមួយនឹងប្រេងចូលអត់កំណត់ទេបងប្រេងដាក់កាន់តែច្រើនគឺកាន់តែល្អបងឃើញស្បែកគេអ្នកលាបលេជាមកលងលងហើយឈុកឈុកអត់គេប្រើមួយប្រេងបើព្យាដែលគាត់មានលទ្ធភាពប្រើបុកប្រេងបងឲ្យញយពីថាសាច់ស្អាតមិនតម្រូវដាច់ខាតត្រូវតែប្រើប្រេងទេបងគាត់ថាបើសិនជាបងប្អូនដែលគាត់មានលទ្ធភាពប្រើគឺស្បែកគាត់ស្អាតខ្លាំងនិយាយថាស្អាតខ្លាំងខ្លាំងតែម្ដងតែបើសួរថាយើងអត់បន្ថែមមួយប្រេងនឹងល្អអត់លាបទៅសអត់សដូចគ្នាបងមួយនៅក្នុងលេជាមនឹងវាមានជាតិប្រេងច្រើនទៅហើយគាត់ថាបន្ថែមទៅគឺវាកាន់តែល្អអញ្ចឹងបើបងកុំភ័យថាអូ brand ជាមមានច្រើនមុខគួរតែប្រើឲ្យបានគ្រប់មុខអត់ទេនិយាយទៅវាតាមប្រភេទស្បែកដែរអញ្ចឹងណាបងគ្រាន់តែថាបងបងមិនដែលចង់ប្រើឲ្យត្រូវតាមប្រភេទស្បែកអីអាច chat បបភាសាមួយអ្នកលក់មុនបាន។